បាទសួស្តីមេមេសាជាថ្មីបាទឥឡូវនេះមេមេចង់បានឡានអត់នេះមេមេចង់បានឡានកូនចៅឲ្យ free អូអត់ឲ្យ free ទេលក់ហ៎មេមេកើតទេកូនចៅធ្វើឲ្យច្រើនងាប់លក់30000តោះមេមេ30000លុយម៉ែលុយខ្មែរអឺបើសិនណាមេមេណាចង់បាននៅអឺឡានមួយនេះមេមេ comment មកតម្លាក់លេខតម្លាក់ទីតាំងកូនចៅផ្ញើឲ្យ30000ផ្ញើលុយមុនឲ្យបានផ្ញើទៅមិនបាច់ខ្លាចកូនចៅបោកទេនេះអានេះយកចៅ review ម្ដងមួយហើយយើងមាន XK មួយទៀត XK នេះគឺវាបាក់ហើយនៅនៅនៅដៃហើយនៅកតាំងវាខ្លះអឺអានេះអឺត្រង់តណាមែននេះអឺអានាងតស្អាតអានេះប្រភេទខ្នាតធំមិនមែនខ្នាតទូចទេអឺទឹកថ្នាំខ្ញុំថាទិញមកលឿងប្រប៉ះរាងស្លាទុំហើយអាទឹកថ្នាំបាញ់កតាំងវាខ្ញុំថាបាញ់សអឺបាញ់ទឹកប៊ិចបែរទៅប៉ះជាមួយនឹងខៀវចប់ហ្មងទិញទឹកថ្នាំទិញអត់ត្រូវមេមេនេះខៀវដូច XK ដែរឃើញខៀវដូចគ្នាអត់ទិញអឺទឹកថ្នាំទិញទិញអត់ត្រូវហើយមកកំប៉ុងសិតតែ8000យកមកលេងបាញ់អត់ត្រូវអានេះខ្ញុំអត់ដោះខ្ញុំដោះអឺបូមចេញហើយគឺយើងប្រើលើកដៃតែម្ដងហើយអឺសាក់ស៊ីវាគឺខ្មៅខ្មៅសាក់ស៊ីវាហើយឈើសុតសុតតែឈើក្រាស់នេះអបសុតតែឈើកន្លែងណាក៏ឈើដែរគឺរឹងមែនទែនកង់វាលើយើងលេងកង់ឈើដូចគ្នាយ៉ាន់ផ្កាយយើងដាក់បាញ់ថ្នាំខ្មៅចេញសញ្ញាផ្កាយមកនេះគឺស្អាតប្រភេទនេះគឺប្រភេទខ្នាតធំមិនមែនកូនឡានទេណាមេមេមេគឺចង់មេឡានហើយហើយប្រភេទ team របស់ខ្ញុំតាំងពីមុនមកគឺខ្ញុំលេងតែជាមួយការរុញដៃទេខ្ញុំរកតកង់តូចតូចយកមកលេងឲ្យខ្ញុំហើយខ្ញុំអង្គុយថតចែកជូនមេមេអញ្ចឹងទៅដឹកដីដឹកថ្មដឹកសាច់អញ្ចឹងមេមេមិនទិញអត់តែមេមេហៅដឹកថ្មហៅដឹកសាច់កូនចៅដឹកលក់បានទាំងអស់តែម្ដងឡាននេះទុកទម្ងន់បាន50 60គីឡូពីក្នុងវិសឡើងអាអញសោះអស់ហើយវិសហ្នឹងហើយទុកទម្ងន់ឲ្យយើងមើលពីកមុកទៅយើងលេងជាមួយនឹងកាងឈើបាទអឺកាងឈើអឺកាងឈើកាងនេះចូលតែគ្រាន់ថាយើងបាញ់លឿងហ្នឹងហើយហើយពពួកខ្ញុំអត់ដែលលេងជាមួយនឹងទ្វារបើកទេអានេះដបូមសិនជាវាយើងប៉ងស្គត់ប៉ុណ្ណាខ្ញុំលេងតែទ្វារក្លុបទេមែនទេលេងតែទ្វារក្លុបទេតាំងពីមុនមកឥឡូវគឺខ្ញុំអត់ដែលអឺអឺធ្វើទ្វារបិទបើកទេកាលណាធ្វើទ្វារបិទបើកក្មេងៗវាចេះតែលេងវាលេងហើយវាបិទបើកហើយយើងមើលអ្នកក្រោយតិចមកអ្នកក្រោយវានេះគឺចាប់ស្អាតហើយក៏មានកន្លះគេពាក់នៅខាងណានេះកន្លះគេមានកន្លះមានអីពាក់អត់មានអីរត់ហូហើទៅណាទេមេមេខ្ញុំលេងមកចប់មកចលាញ់នេះសត្វកន្លះគេពាក់នេះឃើញអត់កន្លះគេពាក់អញ្ចឹងនេះអឺមេមេចង់បានណា30000ហើយយើងមើល XK យើងមក XK នេះគឺខ្ញុំ free ឲ្យតែម្ដងព្រោះអីវាអត់មានអីនៅលេងកើតទៀតទេបើយើងឆ្នៃបន្ថែមគេលោថាបានតែឆ្នៃក៏ចាក់កាមងាយជាប់ដែរមែនទេនេះកាធី312នៅតែដៃនេះស្អាតជាងគេនេះតែដៃបោះវាពីមុខមកខ្ញុំនេះនៅតែដៃវាទេដែលស្អាតជាងគេគឺអស់ហើយបាក់ខ្ទេចខ្ទីអស់ហើយអរគុណណាមេមេកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងជួបគ្នានៅវីដេអូក្រោយ។